មើលតែស្នាមញញឹមអ្នកទិញទៅយើងដឹងថាគាត់សប្បាយចិត្តប៉ុណ្ណាហើយថ្ងៃនេះគឺយើងលក់ចេញមួយគ្រឿងទៀតហើយគឺ Prius 07 Full Touring បានទៅលើបងប្រុសខាងកំពង់ស្ពឺបាទ top fan ហើយគាត់តាមដានខ្ញុំយូរហើយហើយមួយគ្រឿងនេះគាត់បានកក់ខ្ញុំតាំងពីសប្តាហ៍មុនម្លេះហើយថ្ងៃនេះគឺជាថ្ងៃដែលគាត់ឡើងមកដកចិត្តឡានជាក់ស្ដែងហើយមួយគ្រឿងនេះគឺក៏មានការរៀបចំ VIP ដូចភ្ញៀវមុនមុនអញ្ចឹងមិនឲ្យគាត់ខកចិត្តទេអ្វីដែលខ្ញុំចាប់អារម្មណ៍នេះគឺម្ដាយគាត់សប្បាយចិត្តមែនទែនគាត់អាចញឹមរហូតតែម្ដងចិត្តជាអ្នករកស៊ីបងប្អូនឲ្យតែឃើញស្នាមញញឹមភ្ញៀវគ្មានអីសប្បាយចិត្តជាងដែលពេលដែលយើងលក់អីវ៉ាន់ដាច់ហើយទទួលបានស្នាមញញឹមភ្ញៀវត្រឡប់មកវិញណាទាំងខ្ញុំទាំងគេគឺសប្បាយចិត្តគ្មានអ្វីពាក្យថាថ្លែងទេហើយមួយគ្រឿងនេះគឺមុននឹងដកជូនគាត់គឺមិនមិនភ្លេចទេគឺពិនិត្យមើលជូនគាត់មួយជុំសិនហើយមុននឹងមកដកហ្នឹងក៏គាត់ពិនិត្យមើលឡានមួយជុំទៀតក៏លោហុំខាមានការរៀបចំអត់ស្អាតដោយអ្វីដែលខ្ញុំបានរៀបរាប់ក្នុងវីដេអូមិនឲ្យគាត់ខកចិត្តទេគឺអំពូលគុជញោផ្លិតទឹកដៃសដងកងសកួរក៏ដូចជាឯកសារមកគ្រប់នឹងធ្វើការបង្រៀននៅការប្រើប្រាស់គាត់មួយចំនួនទើបយើងចាប់ផ្ដើមបកគលជូនគាត់និងធ្វើការជំរាបលាគាត់ជូនទៅខាងកំពង់ស្ពឺវិញហើយអរគុណមែនតើបងប្រុសបងស្រីខាងកំពង់ស្ពឺបាទ top fan ឯកក់ខ្ញុំតាំងពីសប្តាហ៍មុនម្លេះខងបងខកចិត្តទេមួយគ្រឿងនេះគឺមានការរៀបចំលក្ខណៈ VIP ដោយតែភ្ញៀវរាល់ដងអញ្ចឹងមុននឹងដកជូនគាត់ក៏យើងតែងតែ check មើលឡានមួយជុំទៀតក៏លោមានស្ទើខ្វះខាតអីហ្នឹងយើងពិនិត្យរួចរាល់ហើយក៏ចាប់ផ្ដើមបកគលជូនគាត់អញ្ចឹងបងប្អូនដែលចង់បានឡានស្អាតៗអ្នករកស៊ីច្បាស់លាស់ជាមួយព្រុសបងប្អូនអាចអញ្ជើញមកមើលនៅ Home Car ឥឡូវនេះយើងមាន stock រហូតដល់10គ្រឿងជាងឯណោះជួបខ្ញុំនៅវីដេអូក្រោយ។